ตบใบขมิ้นอะไรตัวขี้ขมิ้นจะอันจุยอันจานนะปรังรอลอยบานจานอันจะติงก็จะอันไปไหนอันใจในใจเกCommission Commission ở gái ấy Lỡ Anh chẳng là anh chui anh hướng mũi Nhìn chứ nóng chương ấy Chứ nóng chương à phải cắt ý đôi bạn nọ là trên thú nhà ở khe thì hãy phèm liên đấy tình tập tròn lê nhé rồi ấy thật mà đấy lời cha nhau anh tại mày ở mày nào kia đi đừng ý mày kêu mày chạm anh khi ấy mày này thế phụ hỏi phụ nhưng tập ban khi nào cho làm chăng phụ của anh khơi như kiểu vậy trong trong hoặc trong đuôi này của anh miền nào vậy kiểu vậy thì trong phong khơi nhé anh em thấy chẳng mặt anh mà quên anh chưa gãy nhé con này mà nay khi tôi học bài trả em học hiểu bài cho con nhé nhâm có heo đấy bọc này dĩa mở của ấy nhá tại hiến sấy chứ anh sầm lọc cho được ơ này lư đấng chứ của anh bị bọn lư bán cho nghe đi tao một nhịn mọc mà nâng ba này cất quả ừ nhưng mà tôi bảo anh đi heo khăn nhưng mà sẽ khiến cho nhau không để nhóm slop up của anh slop hộp chạy slop hộp tràn lâu quá anh hộp bay nhóm thật vui nhưng mà hộp được vui anh xin bay ấy ơi chịu vật trong cây bao nhom cũng chẳng phơi lõa một anh của anh tuôn phơi lõa nhưng mà đó thôi cô nhưng mà tôi ban vô khinh một của anh tiếp đi của anh hậu bài chúng tôi cô xong vó của anh tôi tuôn phơi lõa trong nên chịu vật trong cây bao nhom mà đó thôi cô ai ai chết chặt chay mấy ai biết ai xin đâu nhẹ mồi đi hơn mấy nè không biết nè giờ bài bên đây có mồi tôi phụ phù hợp cho ai chết đâu phù hợp tôi phụ
យកខ្ញុំទៅណាកុំកុំធ្វើបាបគ្នាកុំអីអូអូយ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 ខ្ញុំក៏ទៅណែណាអូគួរណាស់គ្នាណាអត់អូនដោយសារតែម្សិលមិញហ្នឹងគឺមានករណីបាត់កញ្ញារិយាជាមួយនឹងឪពុកហើយបើតាមការស្រាវជ្រាវទៅគឺមានពាក់ព័ន្ធជាមួយនឹងអូនឯងដូចជាមានការលក់ផ្ទះហីមែនទេលក់អឺហ្នឹងលក់ផ្ទះតាតែចុះឲ្យបងប្រុសណែតណាយទៅយកលុយផ្សាយផ្ទះហ្នឹងហីគាត់ថាទៅយកលុយហ្នឹងបើសិនខ្ញុំជ្រួលប្លន់តម្រងគាត់ថាអត់ខ្វល់ទេគុកគុកទៅប៉ាត់ដូចអត់មានអីទេអត់បញ្ហាទេគ្រូសាស្ត្រខ្ញុំដូចជាអត់ខ្វល់ទេបងព្រោះស្មានហ្នឹងគុំប្លន់ទៅទៅតន់ហ្នឹងឥឡូវនេះសមត្ថកិច្ចយើងត្រូវការគាត់ខ្លួនដើម្បីសាកសួរបន្ថែមមិនអីបានតាបញ្ហាទេខ្ញុំតោះទៅបងខ្ញុំបានមកចាំផ្ទះនេះខ្ញុំមកឯងឲ្យខ្ញុំជួយសហការឲ្យខ្ញុំខំជួយសហការឲ្យយកខ្ញុំទុកចោលឲ្យខ្ញុំសហការមួយណាគេឥឡូវបងសុំសួរអូនឯងមួយមុនពេលការថែតតើអូនឯងនៅណាមុនពេលការថែតមុនពេលការថែតមានន័យថាអត់ទាន់កើតទេទាល់តែកើតហើយបានមានហេតុហ្នឹងចឹងណាមែននេះបងចង់សួរថាមុនពេលដែលបាត់ខ្លួនឪពុករិយាហើយនឹងរិយាហ្នឹងថាអូនឯងនៅណានៅណាអូតាមចំណេះដឹងរបស់ខ្ញុំទូទៅភាកច្រើនខ្ញុំនៅក្បែរចំក្រានតែទៅនៅទៅស្បែកកកហ្នឹងហីហើយជួបបងអណៃហីជួបប្រាប់ហ្នឹងអត់ធន់កកទៀតអីលោកព្រះហើយម៉េចជួសួរគេដែរណាចូលខ្លាចធន់មកបងសួរមុខសួរក្រោយទីទូសួរទីសួរទៀតគាត់ខ្ញុំប្រាប់ទៀតកកគាត់ប្រាប់ខ្ញុំថាគាត់ទៅយកលុយគេយកមិនបានបានស្រួលស្រួលគាត់នឹងឆ្លងបាទអរគុណពូឯងពូឯងបានជួយខ្ញុំពូសំខាន់ណាឯងនឹងចេះសំដែងឲ្យល្អលឿនឲ្យពុកកូននោះទុកចិត្តតែឯងស្រឡាញ់ឯងមកបានបានបានហ្នឹងហើយហើយចាំអញណាធៀបចំឲ្យឯងពីរបិឈុតពីរបិឆៈទៀតអូយឯងនឹងរីកដូចផ្កាហ្មងអូយអូនកូននោះគាត់តែឃើញអាណិតស្រឡាញ់ឯងភ្លាមហ្មងលឿបាទបងបងអរគុណបងកដោបងជួយខ្ញុំគុណស្រីអីអ្ហាអញធ្វើបាបឯងយូរហើយប៉ុនបងឯងកុំវាយប៉ាអាយ៉ាណាអាយ៉ាកុំវាយគាត់ណាមិនមានវាយខ្ញុំហ្នឹងហើយនួនបងនោះដូចដាក់ខ្ញុំមកដែរឡងឆ្អល់សុំទោសបងអូនបើបងធ្វើអញ្ចឹងគេមិនជឿនិយាយគេទៅវាយក្បាលពោះគាត់ដាក់ຕົកទៅហើមឡងចង់ប្រកាច់ចាស៊ីមន់លឿនលឿនញ៉ាប់ប៊ីមឈាមប៊ីមឈាមទៅអីតែបងឯងមានដឹងហើយឆ្លងនឹងមានទុំអីគេច្បាស់ទុំក៏បោះមែនបោះទេទុំនឹងជាប់គុកឯងស្អីទៀតបងអត់វែងឆ្ងាយណាគុកគុកក៏កប់មែនកប់ទេគុកនឹងពន្ធនាគារដាក់កំផ្លែរបស់ងាយអកលែងគេផ្សាយលុយដាក់លុយនឹងហ៎ហើយនឹងហ៎មែនទេពុនធនាគារនឹងកលែងឃុំឃាំងអូយមកខាងបារមីមិនកើតបងមនុស្សរស់ក្នុងបារមីនឹងហីអលិសបានទេបងបារមីខ្ញុំ7ស្រះនោះតែស្រះអីណាព្រំដិនព្រំមកគិតព្រំមិនតាន់អីវាសាហាវបងពេញព្រៃហ្មង
ឥឡូវបងសុំសួរអណៃតិចបងផងអណៃនៅណាគាត់ទៅដល់ហើយអាយប៊ីមឈាមពីនឹងទៅដល់ឲ្យអាពីរអ្នកនេះវាយបឹកបឹកបឹកអាយទៅចឹងមកចប់ហើយខ្លាចខ្ញុំមកចេះធ្វើធ្វើអត់សមហ្នឹងធ្វើយមើលទៅផ្នែកចឹងអាជួយដូរទៅខ្លាចធ្វើមិនសមហ្មងអាធ្វើមិនសមរឿងអាលាយអស់ហ្មងបាទខ្ញុំនឹងខំប្រឹងហ្មងខំប្រឹងធ្វើឲ្យសមព្រោះមិនចឹងផែនការរបស់យើងអាលាយអស់ហ្មងយល់ទេបងអាទៅពីនេះនាំវាទៅអាប៊ីមឈឹមប៊ីមឈឹមប៊ីមឈឹមហ្នឹងនាំវាទៅតែកំបៃខាងពេកណាពីនេះអើបងកដាក់មកឈឺមកឈឺទៅផាច់វាអត់ដំណងចុះមិនចុះម្លេះតាមគុំនងវាទេបងខ្ញុំខ្ជិលឆ្លើយអសួរដែរដែរហើយសួរថ្មីមកបងហើយធ្វើកាក់ទៅមុខចឹងអាចចូលអាកត់ហ្នឹងមិនមើលទៅទៅសួរទៅអីខ្ញុំអីកម្រិតការនឹងសុំអីដល់ប្រមាណដែរបងបានអាចទៅមុខចឹងខ្ញុំអត់យល់ណាបងឥឡូវថាម៉េចមានប្រាប់ទៀតចុះដល់ខ្ញុំប្រាប់ម្ដងទៀតឯងចាំនឹងខួផងតែគាត់ទៀតលោករកខួបងឯងអត់ណាបងខ្ញុំគាត់ប្រាប់ថាគាត់ទៅយកលុយថ្លៃផ្ទះឯថាស្រួលស្រួលគាត់ដល់ខ្លន់ឥឡូវបងសួរអូនឯងអូនឯងធ្វើឈួតឬក៏ឈួតមែនតើនេះណែកុំលឺសំបានរមៃណាបើថាមិនជឿកុំប្រមាថយករ៉ាប្រកបតលហ្នឹងឆ្អែតណាចាប់ណាតលចឹងមិនស្ងៀមយើងមានកាត់បានឬខ្លះកាត់មិនម៉េចកើតទៅសួរណេះឆ្លើយនោះចឹងទាំង2ទាំង3ទាំងរងឥឡូវបងសុំខត់ខ្លួនអណៃសិនដើម្បីធ្វើការស្រាវជ្រាវជាបន្តទៀតអូខេអត់បញ្ហាទេមិនអត់បញ្ហាទេអង្គុយចាំ24ម៉ោងផ្លាស់ខ្លួនផ្លាស់ប្រាណនេះមិនអាចស្រួលណាបងចេះបងបងបាទនេះមាន Wi-Fi អត់ Wi-Fi មានទេមានខ្នោះមកព្រះក្រណាតើមកអីលើទីងខ្នងអាយដល់សរីអូចាប់ហើយមកមកហ៎អូតែមានអីទីទៅអានេះអាស្អាតហើយជុំសុខចិត្តស្លាប់ឲ្យតែអំបាននោមចាអែនអូ៎ប៉ះយើងកុំនឹងស្អាតឈាមអ្ហាបើយើងបើយើងបើយើងអំទឹកស្គីស្លាប់ឲ្យអំបានហូបចែកថាអីក៏អំមិនហូបអំបើយដៃនោះចាំខ្ញុំបញ្ចុកអំលំមើអំឃើញតបោដាក់ធៀបមកសើភ្លៀងខ្លាំងជឿលងងប់ហើយអំមិនបាច់គិតទៅអំអំហូបទៅទៅជុំទៅចុកអំណាមកអាពីរអ្នកនោះវាស្រឡាញ់គ្នាឲ្យលមូស្អិតដូចតាំងម៉ែអញ្ចឹងអាមួយបានថ្ងៃអាពាក់មីនោះហើយពូនោះយាយកំពុងតែដោះ